សួស្តីពុកម៉ែបងប្អូនសួស្តីបាទពុកម៉ែបងប្អូនបាទទីតាំងផ្ទះនេះគឺនៅតំបន់ចកាដូង3ហ៎បងប្អូនតំបន់ចកាដូង3នេះបងបងឃើញច្បាស់ហើយម៉ូតនឹងបាទផ្ទះប្រភេទនឹងតែម្ដងបងបងចង់បាន4បន្ទប់ចេះក៏មានធ្វើថែមបានជាក់ស្ដែងផ្ទះយើងមាន2បន្ទប់គេង3បន្ទប់ទឹកហើយនឹង3បន្ទប់គេង4បន្ទប់ទឹកណាផ្ទះរបស់យើងនេះនេះនេះបងប្អូននេះនេះនេះច្រើនរយល្វែង ចង់ចូលរាប់ពាន់ល្វែងហើយបងប្អូនយើងមានផ្លូវ1ផ្លូវ2ផ្លូវ3ផ្លូវ4ផ្លូវមេផ្លូវ40ផ្លូវនេះបុកទៅដល់ផ្លូវ50ម៉ែត្រណាបាទហើយផ្ទះរបស់យើងនេះនេះឃើញទេបងប្អូននេះច្រើនបាទនេះបងប្អូនចង់ទីតាំងចង់បានទីតាំងមុខផ្ទះធំណា8ម៉ែត្រ7ម៉ែត្រមុខផ្ទះចំណតឡានធំអាចមកមើលទីតាំងថ្មីបានតែ6ខែទេអាចចូលនៅបានណាហើយផ្លូវនេះបងប្អូនឃើញទេផ្លូវ16ម៉ែត្រចាក់ពេញតែម្ដងបងប្អូននេះបងប្អូនផ្ទះយើងនេះ បាទមួយខែពីរខែទៀតចូលនៅបានហើយបងប្អូនណាបាទយើងនៅផ្លូវខាងនោះទៀតណាបងប្អូនផ្លូវខាងនោះហើយនិយាយរួមយើងមានច្រើនច្រកបងប្អូនយើងមានច្រើនច្រកផ្ទះយើងនេះជាប្រភេទផ្ទះប្លង់សេពីរស្លឹកមានដំបូលណាជួរនេះគឺពីរបន្ទប់គេងបីបន្ទប់ទឹកបងប្អូនអាចធ្វើឡើងបានទៀតណាអាចធ្វើឡើងបានទៀតបងប្អូនណាអាចធ្វើឡើងបានទៀតបញ្ជាក់បងបងទាំងអស់គ្នាបាទនេះផ្ទះរបស់យើងនេះឃើញទេបងប្អូនទៅនោះនោះគឺច្រើនណាហើយជួរខាងនេះអតិជនចូលនៅច្រើនមែនទែនបងប្អូនណានៅសល់តា ប្រហែលផ្ទះ4 10ផ្ទះទៀតទេដែលមិនទាន់ចូលនៅបងប្អូនដោយសារគាត់អត់ទាន់ប្រញាប់ចូលនៅផ្ទះហើយហើយបងប្អូនណាហើយបងប្អូនចង់បានផ្ទះហើយក៏មានដែរណាបញ្ជាក់បងប្អូនទាំងអស់គ្នាចង់បានផ្ទះហើយ100%ក៏មានបាទផ្ទះមួយខែពីរខែទៀតក៏មានដែរហើយបងប្អូនចង់បានទីតាំងសល់មុខធំសល់ដីមុខធំណាបាទបងប្អូនអាចមកមើលបានមុខរហូតដល់8ម៉ែត្រមាន7ម៉ែត្រ8ម៉ែត្រ6ម៉ែត្រមុខផ្ទះនៅក្នុងគម្រោងរបស់យើងនេះគឺសិតតែជាប្រភេទធំធំចតឡានមួយអេមបងប្អូន បាទចតឡានបានមួយអេមណាបាទអត់មានចតបានពាក់កណ្ដាលឡានអីទេបងប្អូនគឺនិយាយរួមទីតាំងនេះពិសេសបងប្អូនតំបន់ចកាដូងបងប្អូនហើយផ្ទះតម្លៃ60000រស់ស៊ីបានបងប្អូនរស់ណាបានបងប្អូននិយាយរួមជួរណាក៏បងប្អូនអាចរស់ស៊ីបានដែរបងប្អូនមើលជួរនេះក៏អាចប្រកបអាជីវកម្មរស់ស៊ីបានជួរខាងនោះក៏បានណានិយាយរួមមានគ្រប់ជួរបងប្អូនណាមានគ្រប់ជួរតែម្ដងទីតាំងនៅណាទីតាំងនៅតំបន់ចកាដូងណាចំការដូង3បងប្អូន បងបងស្គាល់ស៊ុបរស័យផ្អែមដែរឬអត់ហើយបងបងស្គាល់ស៊ុបអាស័យសាញ់ស៊ុប Lucky Tour Pro ហើយទីតាំងយើងនៅចំណុចកណ្ដាលណាបងប្អូនបងប្អូនស្គាល់ផ្លូវ50ម៉ែត្រពី Tour Pro បុកទៅផ្លូវចលិច3ហើយបងប្អូននៅខាងពីតាខ្មៅជិះតាម60ម៉ែត្រមកបានណាបាទតាមផ្លូវ50ម៉ែត្រផ្លូវព្រួសសងខាងនិយាយរួមទីតាំងនេះវាល្អខ្លាំងបងប្អូនណាបាទហើយអ្វីដែលពិសេសនោះបងប្អូនម៉ូតផ្ទះតែម្ដងម៉ូតផ្ទះបែបស៊ីវិល័យទៅណាបងប្អូនទាំងអស់គ្នាហើយអ្វីដែលសំខាន់ណាបងប្អូន ទិញផ្ទះបរិយផ្ដល់ជូនប្លង់រឹងកម្មសិទ្ធិប្លង់រឹងហ្នឹងគឺមិនមែនប្លង់រឹងបំបែកក្បាលដីទេប្លង់រឹងទេឈ្មោះចូលតែម្ដងណាទេឈ្មោះចូលបងប្អូនបងប្អូនទិញផ្ទះនេះណាកាត់ឈ្មោះចូលបងប្អូនតែម្ដងណាបាទអញ្ចឹងប្លង់បំបែកយើងមានអស់ហើយអញ្ចឹងនៅពេលដែលបងប្អូនទិញគឺកាត់ឈ្មោះចូលតែម្ដងហើយសម្រាប់បងប្អូនដែលអឺទិញផ្ទះបាទបងផ្ដាច់គឺមានការបញ្ចុះតម្លៃពិសេសណាបាទតម្លៃបងដាច់តែ50000ជាងទេណាបាទបើតម្លៃរំលោះ60000តិចតួចតែម្ដងណាបាទហើយអាចបងរំលោះត្រឹមតែ400ដុល្លារជាងតែប៉ុណ្ណោះណាបងបង400ដុល្លារជាងទេបងប្អូនណាបាទអញ្ចឹងពិសេសមែនទែនបងប្អូនបាទផ្ទះស្អាតចូលរួមមុនតែ3000ណាកុងត្រាទិញលក់បងប្រចាំខែ400បងប្អូនហើយបានទីតាំងល្អទៀតណាបងប្អូនបានទីតាំងល្អហើយអឺបងប្អូនបាទហើយអ្វីដែលសំខាន់ផ្លូវបរិយគឺធំធំតែម្ដងណាហើយក្នុងបរិយរបស់យើងនេះបាទអតិជនចូលរស់នៅច្រើនអស់ហើយបងប្អូនណាបាទបែកខាងនេះ4 500ល្វែងណាអតិជនចូលនៅពេញហើយបងប្អូនចង់លក់ដូរអីក៏បានដែរណាបាទហើយបងប្អូនចង់ជ្រាបច្បាស់បាទចង់ទទួលបានព័ត៌មានច្បាស់លម្អិតបងប្អូនអាច chat ចូលក្នុង page បងប្អូនផ្ទាល់តែម្ដងណាសួរសិនក៏ដីដែរបងប្អូនណាសួរសិនណាសួរច្បាស់ចាំទិញចាំមកមើលក៏បានដែរបងប្អូនណាបាទដោយសារអីបងប្អូនម៉ូតផ្ទះស្អាតបាទទីតាំងល្អទីតាំងខ្ពស់អត់លិចទឹកហើយផ្លូវធំធំណាបាទនេះហើយបងប្អូនចំណេញណាចំណេញអីបងប្អូនពីរបន្ទប់មានដំបូលចង់ធ្វើថែមពីរបន្ទប់ទៀតដូចផ្ទះនេះចឹងគាត់ធ្វើថែមពីរបន្ទប់ទៀតឃើញទេមុខក្រោយទៀតបាន4បន្ទប់បាទផ្ទះនេះ4បន្ទប់ផ្ទះនេះ2បន្ទប់គាត់ចង់ធ្វើថែមថ្ងៃក្រោយក៏បានពេលគាត់មានសមាជិកច្រើនហើយមុខផ្ទះបងប្អូនឃើញហើយនេះបាទបាទមុខផ្ទះចាប់ពី5ម៉ែត្រឡើង5ម៉ែត្រ5ម៉ែត្រកន្លះបងប្អូនបាទហើយដូចផ្ទះនេះជាដើមណាបាទដូចផ្ទះនេះជាដើមផ្ទះនេះគាត់ទិញគាត់បើកជាគាត់បើកលក់សម្ភារៈបន្ទប់ទឹកណាគាត់ទិញ3ល្វែងតែម្ដងណាបងប្អូនបាទហេតុអីបានគាត់ហ៊ានទិញដល់3 4ល្វែងបងប្អូនឃើញទេបាទនេះ។ ហេតុអីបានគាត់ហ៊ានទិញដល់3 4ល្វែងដោយសារទីតាំងនេះល្អណាបាទទីតាំងមានសក្តានុពលណាបងប្អូនហើយផ្ទះនៅក្នុងតម្លៃដែលយើងលក់ជាក់ស្ដែងនេះតម្លៃវាមិនធូរប៉ុន្មានទេប៉ុន្តែវាសមរម្យបាទបងប្អូនដឹងហើយបងប្អូនផ្ទះកាន់តែចូលគៀកបំពេញចូលនៅក្នុងក្រុងតម្លៃវាកាន់តែខ្ពស់ដីខ្លះទូចមួយហ្នឹង1លាន2លានបាទហើយដោយសារអីវានៅក្នុងតំបន់ប្រជុំជនហើយអ្វីដែលចង់បញ្ជាក់ជូនបងប្អូនបងប្អូនទិញបានម៉ូតផ្ទះស្អាតតម្លៃល្អលក្ខខណ្ឌចូលរួមងាយស្រួលណាបាទហើយបងប្អូនទិញផ្ទះបាទមានប្លង់ទេកម្មសិទ្ធិជូនអញ្ចឹងពិសេសមែនទេណាបងប្អូនហើយបងប្អូនទិញផ្ទះហើយអញ្ចេះបាទល្អសម្រាប់បងប្អូនទី1យើងឃើញផ្ទះជាក់ស្ដែងណាបងប្អូនបាទយើងឃើញផ្ទះជាក់ស្ដែងឧទាហរណ៍ថាបងស្រឡាញ់ផ្ទះនេះមួយបងមកមើលបងឃើញផ្ទះបាត់ហើយហ្នឹងបាទហើយក្នុងករណីបងផ្ដាច់កាត់ប្លង់ជូនភ្លាមភ្លាមៗហើយបើក្នុងករណីបងកម្ចីធនាគារបូរីសិក្សាជូនទៀតណាបាទសិក្សាជូនបាទសិក្សាមិនចប់ជូនលុយកក់វិញបងប្អូនបាទគឺពិសេសតែម្ដងណាសិក្សាមិនចប់ជូនលុយកក់វិញបាទហើយអ្វីដែលសំខាន់ជាងគេបងប្អូនមកមើលណាបងប្អូនមកមើលផ្ទាល់ណាបាទមកមើលផ្ទាល់បាទព្រោះទីតាំងនេះបាទអតិថិជនក៏បានទិញទីតាំងនេះក៏ទិញទិញទិញយើងនៅចន្លោះចន្លោះហ៎បងប្អូនហើយបងប្អូនចង់បានតែកែងទៀតឌឿងហែមមានទាំងអស់ណារោបែបណាក៏មានដែរសល់ដីចំហៀងសល់ដីអីមានទាំងអស់បងប្អូនណាបាទហើយបងប្អូនចង់បងជាមួយបរិយបានរយៈពេលយូរបងមើលទីតាំងកំពុងសាងសង់ចេះក៏បានដែរបងប្អូនណាបាទហើយទីតាំងយើងនេះគឺយើងមានប្លង់បំបែកគ្រប់ប៉ាន់អប្លង់បំបែកគ្រប់ផ្ទះអស់ហើយផ្ទះនេះក៏មានប្លង់បំបែកផ្ទះនេះក៏មានប្លង់បំបែកបងផ្ដាច់ភ្លាមកាត់ប្លង់ជូនភ្លាមណាបញ្ជាក់បងប្អូនទាំងអស់គ្នាហើយផ្លូវបងប្អូនមើលផ្លូវធំធំផ្លូវធំធំហើយគួបផ្សំជាមួយនឹងមុខផ្ទះបងប្អូនបាទមុខផ្ទះ5ម៉ែត្រ5ម៉ែត្រកន្លះទៀតមើលទៅវាធំហ្មងណាបងប្អូនបាទវាទលាយស្អាតហើយពេលខ្លះបងប្អូនមិនងាយនឹងរកទីតាំងបានស្អាតចឹងទេបាទបងប្អូនខ្លះគាត់ទិញទីតាំងមួយទៅមាន50 60ល្វែង100ល្វែងវាអត់ស្រឡះវាអត់ប្រជុំជនវាអត់អ៊ូអណាបាទពេលខ្លះផ្ទះតិចពេកក៏យើងពិបាកក្នុងការលក់ដូរដែរបងប្អូនណាបាទចង់បើកអីទៅខ្លាចអត់មានអ្នកទិញខ្លាចលក់អត់ដាច់តែបើទីតាំងនេះបងប្អូនកុំព្រួយបារម្ភណាបងប្អូនណាកុំព្រួយបារម្ភឲ្យសោះបងប្អូនដោយសារអីការរស់នៅគឺច្រើនណាបងប្អូនការរស់នៅច្រើនបងប្អូនឃើញទេនេះឃើញពេទ្យទេបាទទៅពីគ្រោះនិយាយរួមមានសាឡនមានអីហើយជួរខាងនោះមានហាងមានអីបើកដូចផ្ទះនេះអញ្ចឹងបងនិយាយរួមបងប្អូនមកមើលផ្ទាល់បានហើយតំបន់ចកាដូងនេះជាតំបន់ដែលពិសេសមែនទេណាបងប្អូនបាទទី1ទីតាំងនេះខ្ពស់បងប្អូនអាចមកមើលជាក់ស្ដែងខ្ពស់ជាងផ្លូវ50ម៉ែត្រផ្លូវធំបាទដោយសារតែជួរមុខយើងនេះគឺផ្លូវ40ម៉ែត្រផ្ទះយើងនេះគឺបើយើងជិះពីផ្លូវ40ម៉ែត្រមុខបរិយរបស់យើងទៅបុករហូតដល់ផ្លូវជាលេខ3អត់មានបត់ទៅណាទេត្រង់ស្លូតែម្ដងណានិយាយរួមនៅលើផ្លូវធំវាមានចរន្តស្រាប់ហើយផ្លូវបរិយទៀតសោតគឺទលាយហ្មងទលាយដោយបងប្អូនឃើញទលាយខ្លាំងបាទអញ្ចឹងយើងសប្បាយរីករាយក្នុងការរស់នៅបងប្អូនណាបាទហើយភ្ញៀវដែលទិញហើយបងប្អូនសប្បាយរីករាយសប្បាយខ្លាំងញញឹមញញែមណាស់អីនិយាយរួមស្រឡាញ់ពេញចិត្តតែម្ដងដោយសារអីបងប្អូនគាត់តែឃើញអញ្ចឹងក៏ស្រឡាញ់ហ្នឹងនេះផ្ទះស្អាតបងប្អូននេះឃើញស្អាតទេបងប្អូនបាទយប់បន្តិចកាន់តែស្អាតបាទម៉ូតយើងបែបវីឡាកូនកាត់បាទម៉ូតវីឡាបែបវីឡាកូនកាត់បាទនេះស្រឡះថេងតែម្ដងបាទហើយបងបងចង់បានផ្ទះសល់ក្រោយ2ម៉ែត្រកន្លះអីហ្នឹងក៏មានដែរណាចង់បានមុខធំក្រោយផ្ទះធំក៏មានដែរបាទហើយសម្រាប់ទីតាំងមុខធំក្រោយធំជាក់ស្ដែងអតិថិជនគាត់ចង់បានអ្នកអតិថិជនទី1ទី2ក៏គាត់ចង់បានអញ្ចឹងបើបងចង់បានធំព្រោះផ្ទះដែលសល់ក្រោយធំអត់មានច្រើនទេមានតិចតួចណាបងប្អូនអញ្ចឹងបងប្អូនចង់បានមុខផ្ទះធំក្រោយធំអាចមកមើលបានណាអាចមកមើលជាក់ស្ដែងបានបាទហើយបងបងចង់បានជាប្រភេទផ្ទះសល់មុខវែង7 8ម៉ែត្រអីក៏មានដែរបងប្អូនណាបាទ7 8ម៉ែត្រក៏មានហើយតម្លៃផ្ទះរបស់យើងអាចចរចាបន្ថែមបានណាបងប្អូនបាទអាចចរចាបន្ថែមបានបងប្អូនហើយបងប្អូនឃើញជាក់ស្ដែងណាបាទកម្រងយើងនេះគឺធ្វើជូនលឿនមែនទែនបងប្អូន6ខែ7 8ខែបាទអញ្ចឹងពលឿនជូនភ្ញៀវតែម្ដងណាបងប្អូនអញ្ចឹងបងប្អូនអាចមកមើលទីតាំងផ្ទាល់នៅតំបន់ចកាដូង3បងប្អូនណានៅតំបន់ចកាដូង3បងបងចាប់អារម្មណ៍អាចសាកសួរលម្អិតបន្ថែមបានណាបាទចាប់អារម្មណ៍អាចសាកសួរបន្ថែមបាន។ តោះបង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 មានចម្ងល់អីអាចសួរបានណាបាទអាចសួរបានអញ្ចឹងបន្តិចទៀតខ្ញុំបញ្ចប់ការ live ហើយណាបន្តិចទៀតខ្ញុំបញ្ចប់ការ live ហើយអញ្ចឹងបងបងដែលមានចម្ងល់អាចសួរបាននាំបងបងជិះមើលទស្សនភាពនៅក្នុងបរិយាយបន្តិចណាបងប្អូនទាំងអស់គ្នាបាទនេះឃើញទេបងប្អូនផ្ទះស្អាតតែម្ដងបាទនេះហើយទីតាំងបងប្អូននៅតំបន់ចការដូង3ណាបាទតំបន់ចការដូង3នៅចំកណ្ដាលក្រុងតែម្ដងបាទនេះបងប្អូនឃើញទេបាទយើងនៅមួយមួយទេដែលអត់ទាន់បានចូលនៅបងប្អូនហើយចង់បើកលក់អីក៏បាននេះបាទចូលនៅអស់ហើយបងប្អូនបាទតែយើងមានច្រើនជួរបងប្អូន4 5ជួរបាទបាទបងប្អូនបងប្អូនបាទអញ្ចឹងបងប្អូនចាប់អារម្មណ៍អាចសាកសួរបន្ថែមបានតាម Telegram បងប្អូនណាបងប្អូនក៏ដល់រៀនសួរតាម live សួរតាម Telegram បានបងប្អូន chat ចូល Telegram តាមផ្ទាល់ឬក៏ chat ចូល page តែម្ដងបងប្អូន chat ចូល page តែម្ដងទៅបងប្អូនណាបាទព្រោះដោយសារទីតាំងនេះល្អហើយចៃដន្យប៉ះបងប្អូនកំពុងតែស្វែងរកផ្ទះដែរបងប្អូនហើយផ្ទះនេះបងប្អូនរស់នៅក៏បានប្រកបអាជីវកម្មរកស៊ីជួញដូរអីក៏បានដែរណាបាទបាទបងប្អូនឆ្លាស់បងប្អូនអញ្ចឹងបងប្អូនចាប់អារម្មណ៍ណាអាចសួរព័ត៌មានបានបងប្អូនតោះបងប្អូនសម្រាប់បងប្អូនមានចំណាប់អារម្មណ៍ទីតាំងតំបន់ចការដូង3នេះអាចសួរព័ត៌មានបានបាទហើយលក្ខខណ្ឌបងប្អូនមានត្រឹមតែកញ្ចប់3000បងប្រចាំខែ400ជាងអាចទិញផ្ទះនៅក្នុងបរិយារបស់យើងបានហើយណាបងប្អូនបាទអញ្ចឹងបងប្អូនដែលចាប់អារម្មណ៍អាច chat ចូលក្នុង page អញ្ចឹងបងប្អូនសូមចប់ការ live ត្រឹមនេះសូមអរគុណសូមជម្រាបលា។